អត់កលអត់កងជាមួយនឹងកំរាជើងការប្រើប្រាស់ខិតអីអត់បុកជាមួយនឹងកំរាជើងខាងតកងបន្តមកខាងតកងខិតអីមកក្រោយអត់បុកជាមួយនឹងកំរាជើងខាងស្ដាំ passenger ខាត់អីទៅមុខអត់បុកជាមួយនឹងកំរាជើងខាងស្ដាំ passenger ខាត់អីមកក្រោយអត់បុកជាមួយនឹងកំរាជើងកំរាជើងជាន់ទី1កំរាជើងជាន់ទី2មាន logo Vatrak ដូចទៅជាមួយនឹង logo Sin ផ្នែកតក្រូចពិសេសសម្រាប់រថយន្ត Vatrak ថតមកជុំកំរាជើងឲ្យបងប្អូនអំពុញមានមកមើលជាមួយនឹងគ្រប់កន្លែងទាំងអស់តែម្ដងស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអំពីអ្នកនេះបាទសម្រាប់កំរាជើងរបស់ហាង Auto Collection គឺនៅពេលដែលដាក់ចូលទៅក្នុងរថយន្តរបស់បងប្អូនអំពីមេតិជនហើយគឺជួយការពារបាទរថយន្តរបស់បងប្អូនអំពីមេអ្នកនេះបានល្អខ្លាំងមែនទែនបាទហើយអ្វីដែលសំខាន់គឺជួយលើកសម្រស់សោភ័ណភាពនៅខាងក្នុងរថយន្តបានច្រើនបាទគឺធ្វើរថយន្តកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលើដើមផងដែរមកវ៉ាត្រាក់មកមើលជាមួយនឹងខាងក្រោយនេះវិញអញ្ចឹងថតសម្រាប់កំរាជើងផ្នែកអីខាងក្រោយឲ្យបងប្អូនអពុមិញបានមើលឲ្យច្បាស់ច្បាស់ជាពិសេសនៅខាងក្រោមកាប់តែម្ដងស្តង់ដារកំរាជើងរបស់ហាង Auto Collection បាទគឺនៅពេលដែលដាក់ចូលជូនអតិថិជនគ្រប់រូបបាទគឺតែងតែធ្វើឲ្យរថយន្តរបស់គាត់កាន់តែស្អាតទំនើបទាន់សម័យលើដើមមិនធ្វើតែជួយការពារបាត់ឡានរបស់គាត់ទេបាទថតខាងតកង់គ្រប់ប្លុកលៀតមកជុំទៀតជាពិសេសខាងកតុយខាងក្នុងថតឲ្យគ្រប់ប្លុកលៀតឲ្យច្បាស់ច្បាស់ជូនបងប្អូនអំពីមើលឲ្យច្បាស់តែម្ដងស្រស់ស្អាតខ្លាំងមែនទែនបងប្អូនអរគុណបាទសម្រាប់រថយន្ត Forenger Watt Truck មកគ្រឿងនេះផងដែរបាទតោះអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទបងប្អូនអរវិញបើសិនជាមានរថយន្តប្រើប្រាស់អត់មានកាមេរ៉ាជែកក៏ដូចជាទៅទៅរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុនឬមកកាពីក្រាបានជែកបាទកាមេរ៉ាជែកការពីបាទរថយន្តហៅទៅ license មកបាទគេដាក់តែម្ដងគេយើងជំនាញប្រើប្រាស់រហូតតែម្ដងហើយជំនាញថាបងប្អូនអរវិញនឹងទទួលបានផលិតផលដែលមានគុណភាពល្អប្រពៃជាងប្រើប្រាស់ជាមួយនឹងរថយន្តជាទីស្រឡាញ់ផងដែរបាទអរគុណច្រើនបាយបាយ